ចឹងពេលដែលខ្ញុំជិះទៅភ្លៀងហើយមានខ្យល់ទៀតចេះតែប្រឹងស្រែកប្រឡប់ប៉ុន្តែពេលដែលដល់ចំណុចកន្លែងដែលខ្ញុំជិះទៅដល់ដែលថាអឺមានភ្លៀងភ្លៀងធម្មតាយើងជិះទៅភ្លៀងរ៉ែរ៉ែរ៉ែ បាទបាទ ប៉ុន្តែពេលដែលខ្ញុំជិះដល់កន្លែងហ្នឹងភ្លៀងសត្វតែខ្ ខ្ លាំង លាំងហ្មង ចាខ្លាំងមកដល់ថ្នាក់ថាអឺបើសិនជាធម្មតាយើងត្រូវទូឆាត់អីហ្នឹងហើយបើពេលដែលខ្ញុំជិះពីដើមហ្នឹងវាភ្លៀងតិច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 ឯងរ៉ែរ៉ែរ៉ែតិចតិចឯងអញ្ចឹងពេលដល់ចំណុចហ្នឹងខ្ញុំមើលពីចម្ងាយទៅខ្ញុំឃើញមានអឺមនុស្សម្នាក់គាត់ឈរនៅជាហៀងខាងឆ្វេងដៃចា មកខាងមកខាងផ្លូវ មិនន័យថាផ្លូវដែលខ្ញុំជិះគឺមានទ្រូងផ្លូវ ទ្រូងផ្លូវ ចាមិនន័យថាទៅមកផ្សេងគ្នាមានទ្រូងផ្លូវ ហ្នឹង តែអ្នកដែលខ្ញុំឃើញឈរហ្នឹងគឺគាត់ឈរនៅចាហៀងលើអឺទ្រូងផ្លូវហ្នឹងហ្មង បាទ ពេល ខាង ខ្ញុំ យើងឬខាងខាងខាងគេ ខាងគេយើងធម្មតាយើងជិះខាងស្ដាំយើង ហ្នឹងហើយ ចាអញ្ចឹងគាត់ឈរនៅកណ្ដាលទ្រូងផ្លូវហ្នឹងហ្មងហើយអឺខ្ញុំឃើញអញ្ចឹងហើយខ្ញុំគិតថាចេះហឹមមនុស្សណាមកឈរកណ្ដាលមុងមួយហើយពាក់អឺរ៉ូបពណ៌សអញ្ចឹងហ៎ នេះទៅពណ៌សទៀត ចាអឺពេលអញ្ចឹងខ្ញុំថាវាមិនដែរគិតក្នុងចិត្ត បាទ ហើយខ្ញុំធ្វើអត់ឃើញទេខ្ញុំគិតទៅពីស្រែកច្រៀងទៀតខ្ញុំទៅមុខទៀតអញ្ចឹងអ្វីដែលយើងឃើញធម្មតាយើងមើលឃើញពីចម្ងាយអញ្ចឹងពេលដែលទៅចិត្ត ប្រហែលជាអាចយើងព្រិលភ្នែកអី ខ្ញុំគិតថា មួយស្វាង ខ្ញុំ ភ្នែក ខ្ញុំមើលអត់ឃើញ បាទ អឺប្រហែលជាព្រិលភ្នែកមើលទៅពេលដែលខ្ញុំជិះទៅដល់ប្រហែលជាចិត្តអឺស្រាប់តែឃើញសភាពដែលថាខ្ញុំឃើញគាត់ហ្នឹងណាខ្ញុំថាមនុស្សឬក៏អីនេះសួរខ្លួនឯងអញ្ចឹងប៉ុន្តែពេលហ្នឹងចាប់ផ្ដើមខ្លាចអីព្រឺសបល់ចេញមកហើយស្រាប់តែពេលហ្នឹងខ្ញុំជិះចិត្តដល់អឺគាត់ដែលថាឈោមកជាហៀងផ្លូវហ្នឹងបានខ្ញុំឃើញច្បាស់គាត់គឺជាស្ត្រីដែលមានពោពោះគាត់មានពោពោះអញ្ចឹងគាត់ឈោសភាពពេលហ្នឹងខ្ញុំថាអឺមនុស្សស្រីពោពោះហើយមកឈោស្មើនឹងទៀតខ្ញុំនៅតែគិតថាមិនមែនជាអក្រូបទេ បាទ ខ្ញុំគិតថាជាមនុស្សហើយតែពេលដែលខ្ញុំស្រឡឹងទៅឃើញខាងក្រោមគាត់គឺគាត់អត់មានជើងទេចាអឺធម្មតាបើសិនជាមនុស្សយើងច្បាស់ជាមានជើងចាំមូលហេតុអីគាត់អត់ជើងបានខ្ញុំបានចែកថាមិនមែនជាគ្នាយើងទៀតទេខ្ញុំខំប្រឹងមួលម៉ូតូឲ្យលឿនទៅមុខប៉ុន្តែម៉ូតូរបស់យើងវាកាន់តែអត់ទៅមុខ កាន់តែយឺតទៅយឺតទៅ កាន់តែយឺតទៅយឺតទៅហើយគាត់ចុះពីលើខឿនផ្លូវហ្នឹងគឺដើរសម្ដៅមករោម៉ូតូខ្ញុំពេលហ្នឹងគឺខ្ញុំភ័យហើយខ្ញុំថាអឺមិនដឹងមិនទេគឺខ្ញុំមួលម៉ូតូកាន់តែខ្លាំងទៅទៀតអឺខ្ញុំថាខ្ញុំបុកគេបាត់ហើយខ្ញុំថាអឺខ្ញុំបុកគេបាត់ហើយ ទៅអញ្ចឹងហ្មង ទៅហ្មងចឹងបន្ទាប់មកទៀតអឺពេលដែលខ្ញុំបើកភ្នែកមកខ្ញុំមិនបានបុកអ្នកណាគេទេគឺខ្ញុំបែរជា